អង្គការ NATO នឹងបំពេញគ្លៀងអាវុធឡើងវិញក្រោយអាវុធជាច្រើនត្រូវបានបញ្ជូនទៅអ៊ុយក្រែន។ អង្គការ NATO ត្រូវបានគេរំពឹងថានឹងស្នើឲ្យរដ្ឋជាសមាជិកបង្កើនគ្លៀងក្របកំភ្លើងរបស់ពួកគេក្រោយត្រូវបានបាត់បង់យ៉ាងធ្ងន់ធ្ងរទៅក្នុងសង្គ្រាមអ៊ុយក្រែនខណៈដែលសម្ព័ន្ធមិត្តព្យាយាមផ្គត់ផ្គង់អាវុធដល់ទីក្រុង Kyiv និងយោធារបស់ពួកគេនៅលើមូលដ្ឋានប្រកបដោយនិរន្តរភាពបន្ទាប់ពីសង្គ្រាមបានអស់បណ្ណ័យរហូតដល់ចិត្តមួយឆ្នាំសម្បីតែមុនពេលរុស្ស៊ីឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំមុនក៏ដោយប្រតិជាចរន្តរបស់អង្គការ NATO បានខកខានក្នុងការបំពេញតាម គោលដៅស្តុកទុករបស់សម្ព័ន្ធភាពដែលសារក្រមមន្ត្រីបានຈັດតតុកថាសង្គ្រាមនឹងការប្រយុទ្ធដោយប្រើប្រាស់កំភ្លើងធំជារឿងអតីតកាលប៉ុន្តែល្បឿននៃការបញ្ជូនសព្វាវុធទៅកាន់អ៊ុយក្រែនបានធ្វើឲ្យស្តុកអាវុធរបស់លោកខាងលិចថយចុះខ្លាំងព្រមទាំងបានលាតត្រដាងនូវចន្លោះប្រហោងនៃប្រសិទ្ធភាពល្បឿននិងកម្លាំងមនុស្សនៃខ្សែសង្វាក់ផ្គត់ផ្គង់ផងដែរ អ្នកការទូតអរ៉ុបម្នាក់បានលើកឡើងថាប្រសិនបើអរ៉ុបចង់ប្រយុទ្ធជាមួយរុស្ស៊ីប្រទេសមួយចំនួននឹងអស់ក្របកំព្លើនក្នុងរយៈពេលតែប្រហែលថ្ងៃប៉ុណ្ណោះ តាម <medio> ដំណឹងនេះផងដែរមន្ត្រី NATO ម្នាក់បានប្រាប់សារព័ត៌មាន Reuters ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាអង្គការ NATO ទើបតែបានបញ្ចប់ការស្ទងបន្ទិវិសាមញ្ញលើការស្តុកក្របកំព្លើងដែលនៅសេសសល់មន្ត្រីរូបនោះបានបញ្ជាក់ថារដ្ឋសមាជិកបានបំពេញតាមគោលដៅអាវុធដែល NATO បានកំណត់តាំងពីមុនសង្គ្រាមអ៊ុយក្រែនមកម្លេះហើយបច្ចុប្បន្នក្លៀងអាវុធកំពុងថយចុះកាន់តែទាបបន្តបន្ថែមទៀតដែលជាហេតុនាំឲ្យ NATO អាចនឹងបង្កើនកម្រិតគោលដៅសម្រាប់ទនបំរុងក្របរំសៀវរបស់សមាជិក ត្រីអង្គការ NATO បានបញ្ tzmann ទៀតថាប្រភេទអាវុធដែលខ្វះខាតខ្លាំងបំផុតនោះគឺគ្រាប់រំសេវដែលរាប់ចាប់តាំងពីគ្រាប់ទំហំ155មីលីម៉ែត្រប្រើក្នុងកំព្លើនក្រឡរហូតដល់មីស៊ីល HIMARS និងគ្រាប់រំសេវសម្រាប់ប្រព័ន្ធការការពារដែនអាកាសយ៉ាងណាមិញការសម្រេចចិត្តលើគោលដៅក្លាំងអាវុធត្រូវបានរំពឹងទុកថានឹងធ្វើឡើងនៅពេលដែល مم េដឹកនាំ NATO ជួបពិភាក្សាគ្នាក្នុងកិច្ចប្រជុំកំពូលនៅប្រទេសលីទុយអានីនៅកគ្ដារខែតកគ្ដានី